មើលតួសនិកជនជាទីមេត្រីការប្រកួតលីកកំពូលរដូវកាលឆន្ទៈខ្ពស់រៀងៗខ្លួនចង់ឈ្នះរៀងៗខ្លួនដើម្បីអ្នកគ្រប់គ្រងរៀងៗខ្លួនហើយអ្នកគ្រប់គ្រងទាំងសងខាងហ្នឹងកោសាឌឺដងផ្លែផ្កាគ្នាមុនការប្រកួតនិងក្រោយការប្រកួតផងដែរបាទហើយចំណែកឯកឡាករនៅលើទីលានវិញដោយសារតែឆន្ទៈចង់ឈ្នះរៀងៗខ្លួនការប៉ះទង្គិចក៏ជាបំផុតក៏ប៉ុន្តែបែប professional កណ្ដាល Facebook ផ្លូវការរបស់គេបាទអ៊ុំវិចិត្រតាំងពីចាប់ដើមអាជីពហើយលេងនៅក្នុងក្រុមកងយុទ្ធពលខេមរៈភូមិន្ទមកទល់នឹងពេលផ្លាស់មកភ្នំពេញក្រោនបើគិតទៅយូរហើយក៏ប៉ុន្តែការប្រកួតនៅកីឡដ្ឋានកម្ពុជា ពេលដែលប្រកួតនៅទឹកដីបង្កេតនៅកម្ពុជា រដូវកាលមុនភ្នំពេញក្រោនដែលបង្វឹកដោយលោកស៊ុំវណ្ណាបាទលេងអត់ដាច់ឆ្នះបង្កេតទេបាទនៅក្នុងនោះនៅទឹកដីរបស់ភ្នំពេញក្រោនស្មើគ្នា 1 ទៅមកទៀតលោកបានឡើងជាគ្រូធំស្ដីទីជំនួសលោកលីអូណាដូនឹងរដូវកាល 2019 ក៏ភ្នំពេញក្រោនលេងមិនដែលឈ្នះបង្កេតដែរដោយក្នុងនោះបង្កេតឈ្នះ 3-2 នៅអូអេសអិនហើយស្មើគ្នា 4-4 នៅកម្ពុជា មិនដែលឈ្នះទេបាទកាលលោកសុមនាណានៅជាគ្រូធំហើយនឹងតាំងវិជ្ជាជំនួយពីពាន់ 2019 មកបាទក៏ដូចជាពេលដែលអ៊ុំវិចិត្របាទចូលរួមភ្នំពេញក្រោនទើបតែលើកនេះហើយមែនតើពុំមែនតែពេលដែលអ៊ុំវិចិត្រនៅក្នុងក្រុមភ្នំពេញក្រោនទេកាលនៅកងយុទ្ធពលខេមរៈភូមិន្ទហើយមកលេងនៅទីនេះក៏មិនដែលឈ្នះដែរដល់អញ្ចឹងទៅធ្វើឲ្យវិចិត្រមានឆន្ទៈមុតខ្លាំងមែនតើគេថាធំមិនជាយមយកឈ្នះអញ្ចឹងអារម្មណ៍គេថាពុះកន្ត
ធម៌ល្អមានអត្តចរិតល្អទាំងនៅលើទីលានទាំងនៅក្រៅទីលានទាំងនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃមានការរៀនសូត្រអប់រំចំណេះដឹងខ្ពង់ខ្ពស់បាទហើយមានកិរិយាមារយាទល្អមែនទែនបាទជាទីរាប់អាននៃអ្នកផងទាំងពួងតែម្ដងមិនថាកីឡាករនៅក្រុមដតីមិនថាអ្នកគ្រប់ត្រួតក្រុមដតីទេគឺគោរពបាទនឹងឲ្យតម្លៃដល់កីឡាករអ៊ុំវិចិត្របាទដែលជាអ្នកចាំទីជួមមុខមួយរូបនៅក្នុងប្រទេសកម្ពុជារបស់យើងនាពេលបច្ចុប្បន្ននេះបាទ